ីបងប្អូនទាំងអស់គ្នាវិលមកកាន់ Behind the Scene ថ្មីរបស់ពួកយើងទៀតហើយថ្ងៃនេះផងដែរគឺយើងបានមកថតវីដេអូថ្មីប៉ុន្តែគឺយើងអត់ប្រាប់ទេថាថ្ងៃនេះយើងថតឲ្យផលិតផលអីគេអញ្ចឹងបើសិនជាអ្នកតាមដានវីដេអូនឹងកុំភ្លេច comment ខាងក្រោមផងណាតោះយើងកុំចាំយូរយើងទៅមើលវីដេអូសប្បាយសប្បាយទាំងអស់គ្នាមកខ្វះគេទេពេលដែលបងពាក់ខោសំណងប៉ុន្តែឥឡូវមិនដឹងឯងផ្លាស់បដូរមកអានាសង្សារយើងអូខេបងមេសង្សារសុពន្ធអីឡាត់បុកឥឡូវមកបាទបាទខ្ញុំទទួលស្គាល់ថាខ្ញុំសង្សារយើងចោះប៉ុន្តែតែចាំខ្ញុំគាត់ដល់បងខ្ញុំមើលខ្ញុំឆាយមើលមុខខ្ញុំមើលសាច់ឈាមខ្ញុំខ្ញុំមិនយកយកធ្វើសង្សារទេអត់ទៀតខ្លាចឡើងបុកងាប់ដែរខ្លាចឡើងខ្លាចងាប់ឥឡូវខ្លាចងាប់អត់ខ្លាចបាទត្រូវចាំមើលប្រុសល្ងងខ្ញុំស្នាញ់យើងកន្លងមកគឺខ្ញុំកុហកយើងទេហើយចាំថាដឹងខ្លួនទៅប្រុសល្ងងអត់ដល់ទៅចូលតែនិយាយថាអាកន្លែងនេះកុហកចាក់បត់ទៅវិញកុហកខ្ញុំគិតច្រើនដល់ហើយអញ្ចឹងអត់ដល់ប្រាប់ពីកុហកមកអរឯងកុហកបងមកយល់ណាស់តែដល់ខ្លួនអត់ប្រលងគេកុហកយើងទេគេអត់បានស្រាយយើងទេខ្ញុំខ្ញុំខ្លាចចង់បានលុយយើងតាខ្ញុំខ្លាចចង់បោកយើងក៏បានខ្ញុំខ្លាចចង់បោកយើងដែរអូខេល្អដាក់រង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 ហើយខ្ញុំថាខ្ញុំបាយបាយមែនអូមកថាថាបាយបាយបាយបងមកខ្ញុំកាន់ខោ4 5កែមកមនុស្សបាយណាមានខោផឹករហូត5កែចាប់ហើយបងថៃបងខ្ញុំយកខោខ្ញុំពាក់ខោខោហើយខ្ញុំខោទៅខាងខាងនេះខ្ញុំវ៉ាខ្ញុំខោអើមអើមហ្មងថ្ងៃពីលើដល់ចុងក្រុមហើយទៅគេដឹងហើយឥឡូវដល់ម៉ោងធ្វើសំណើហើយមកខ្ញុំមកចាំមកខ្ញុំទៅហើយអាមែនមកចាំមែនបាយអូនចំអញមែនណាតើឯងសភាការងារអញ្ចឹងបងជូតមើលអានឯងសភាជាប់ណាលឺណៅចាបងសំឡាញ់ចាំទៅ2 3ចាបងសំឡាញ់អូខេបាទ1 2 3អូខេចឹងឥឡូវនេះបងផ្លាស់កៅអៅដើម្បីទៅធ្វើការងារទៀតហើយហេការងាររោងចក្រការងារឯងបងស្រឡាញ់តាក់មកគឺថាពេញចិត្តតែម្ដងអូបងទៀង1 2 3បងនិយាយថាចាំបាច់ពាក់អាវស្អាតស្អាតហើយក៏ដូរអាវរំចាក់ដែរនឹងខ້ອຍបងពាក់អាវរំចាក់មកហើយមកកុំឲ្យខាន់កាយយើងអុយបងបាយដែរគេឡើយអុយកកាយបងខ្ញុំសុំនោមទៀតបងបាយខ្វងអស់ទៅបងមករយ៉ាគេតាគេទៅមកដែរអីយ៉ាងไงទៅម៉េចគេសាគីសាគីយ៉ាងគេគេអីគេគេយ៉ាគីសាគីហ្នឹងបាទតោះមកខាងយកខ្ញុំមកណាស់គីតែខ្ញុំយកមកយកបានមើលមើលហៃឡាយមើលទាំងណៃទៅចឹងបានហើយខ្ញុំខ្ញុំដល់ហើយមើលទាំងណៃមើលទាំងណៃមើលទាំងណៃមុំមកណៃយឺយមុំមកណៃយឺយសម្បល់ឡាហើយតែយកទៅណាអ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 ាខ្ញុំឡំ11 2 3ចាំអាយុខ្ញុំគេលេងខ្លួនតិចសិនចាំ1 2 3អុយបាយទៅគេអាយទៅអីមើលមកអញយឺយឺតែដល់បងដល់ឡាអុយអត់ទេបងអត់ទេបងអត់ទេបងរៀងកាត់ស្រែងតិចតែផ្អែមជាតិបកគេ
ត្រៀមអូនឯងហ្នឹងដែលថាមកសំភារអូខេអូខេចង់ក្រុមហ៊ុនបងត្រូវការបុគ្គលិកផ្នែកលក់ខាន់ដូអញ្ចឹងហ៎មួយទីតែតែឥឡូវយើងចូលសាច់រឿងយើងវិញណាក្រុមហ៊ុនបងត្រូវការបុគ្គលិកផ្នែកលក់ខាន់ដូស្អាតដូចឯងអញ្ចឹងត្រូវមកទេអូខេកាត់មួយស្អាតណាស់បកកែដូចឯងអញ្ចឹងបងឲ្យ1000វ៉ាវអឺអានេះបាយណាញ៉ាំពេលប្រកបងខ្លាចទីញឲ្យថានេះទឹកណៃទុកនេះឆ្នាំខ្ញុំបងនិយាយការងារតោះឯងការយើងគេតាមួយទីបងមើលគេបងនិយាយគ្នាតាមួយទីបីឯងលោកឯងណាទេណាខ្ញុំបងនិយាយការងារតោះញ៉ាំសាន់សាគាត់ឯងទេវាធ្លាក់លើតោះទីមកដើម្បីថតទេតោះបាយមកមករុញមករុញមករុញមួយទីបីអាយយោតែយោនាងហ្នឹងបាយអត់